អរលោកអាយអមសុខទេដែលឲ្យក្រុមការងារយ៉ាងមិនឲ្យមកជូនខ្ញុំក្រុមឲ្យលោកឡើងទៅធំសុខភាពល្អនិងបីជាជន់ជាលោកល្អគុណនិយាយហើយអរនឹងក្រុមការងារមួយក្រុមការងារទាំងអស់ដែលបានផ្ដល់អំណោយអំណោយឲ្យខ្ញុំនេះខ្ញុំសូមអរគុណច្រើនហើយប្រោរីកចម្រើនជាកម្មតំបងទេតើលោកម៉ាចឹងណាបាទគាត់បីចម្រើនទាំងអស់ជាយានេះចម្រើនតតំបងយកចាត់ចែងចុះទេទៀតណាចិត្តទៅនោះខ្ញុំប្រមាណ2គូសាតែក្នុងយ៉ាងមួយទីខ្ញុំលម្អហើយហើយ